ណាដែលភៀវរត្រូវកាយហ្នឹងបែរខ្លួនឯងនិយាយមួយបើដើម្បីដោះស្រាយលើឯងចាខ្ញុំទៅគ្នាឈប់ពីឡានរបស់ខ្ញុំឡើយទៀតទៅអត់ខឹងចាំកូនទៅណាណាដល់ដាក់ទូរស័ព្ទមកមានកូនជួយកូនកូនឈប់បយមកមានពងឡាយកូនអាជាតិយកខ្សែភ្លើងមកបោះចោលថោអើយចាំកូនណាកូនកូនស្អែកពួកកូនរត់ថោមិនដែរស្អែកស្អែកស្អែកកូនណាមកប្រាប់ថាអីជាតិកុំបោះចោលរបស់កូនយករបស់កូនឲ្យកូនវិញណាកូននិយាយធម្មតាទៅស្អាតបាយកូនកូនស្អែកពួកកូនជារត់ថោកូនត្រូវការស្អែកញ៉ាំញ៉ាំញ៉ាំឲ្យទៅល្អកូនស្អែកកូនយ៉ាងនេះអីជាតិយកទៅឲ្យកូនវិញចាំមកគេមកបើកមិនដែរបោះឆ្នាំបាត់ហើយទៅយកថ្មីមកបានទៅយកថ្មីមកបានគ្មានកូនសម្រាប់ទៀតអូខេបើគេដឹងតែបោះឆ្នាំដល់សាគេដឹងអាយយកអាកូនសម្រាប់ទូញ៉ាំកាហ្វេនឹងយកមកវិញលឺអត chiệt àm anh vậy tha anh vậy khmê tới cái tha khmê nghe đâu phải mà được ốc ốc thôm á hay do sự phía bên nắng à mà ở kia đúng à là bóc bên nắng à con à láng mấy hãy cho chơi đặt cái là hôi chẳng anh nhặt tròn tới à sấy khăn không lai đó sấy cò láng sấy cò láng ấy dân mà đứng trắng nó giờ chơi mơ bị lỡ ấy phỏng khơ từng ăn bóc mà tem nó này hè tha con sự phía cà phê này thì do sự phía mày ចង់តែតែនឹងមានកូនស្រីកាហ្វេហ៎ហើយយកកូនស្រីកាហ្វេមកណាំបានមុនគេប្រែមិនមុនគេក៏ម្ដាយអត់តមុនទេអត់តមុនទេក៏ម្ដាយแชร์នេះផងតែបងប្អូនអត់នេះអត់ like page ឯ like account ចា like account ទៅស្រួលនិយាយគ្នា like account ស្រួលនិយាយគ្នាពណ៌ក្រែមញាក់មីងឲ្យស៊ីអាយកូនវាស៊ីមួយឈុតអាយទៅតែក្មួយមីងគឺថាឲ្យតែឃើញមីងលេខពណ៌ចឹងចឹងឯងគឺខ្លាចខ្លាច
មានលៀបឲ្យស៊ីជាមួយពណ៌ពណ៌អាវយាយទៅខ្ញុំអត់ដឹងបើអត់ត្រឡប់ចូលចិត្ត live ដាក់កាមេរ៉ាឆ្ងាយឆ្ងាយសោះហើយបើអត់ដាក់កាមេរ៉ាឆ្ងាយទេអ្នកនរអស់នេះឃើញផលិតផលខ្ញុំអត់អស់ទេក្រែមបងពណ៌ឡាញាក់ពណ៌ឲ្យស៊ីឈុតទៅពណ៌ឲ្យស៊ីឈុតកាអញ្ចឹងចង់រងថ្ងៃបើថាចង់ថ្លៃគឺគូតភ្នែកហើយលាបក្រែមទេចាបើថាឲ្យផាត់ម្សៅ make up ដាក់ color អីគឺអត់ចេះទេមិនអត់ចេះទេអត់ចូលចិត្តអត់ចូលចិត្តវាមិនមែនជាចំណងចំណូលចិត្តណាស្បែកមុខបងឡើងចាំងអូបើមានចង់ទៅដាក់កាមេរ៉ាចិត្តឲ្យមើលនេះប៉ុន្តែបើដាក់កាមេរ៉ាឆ្ងាយដាក់កាមេរ៉ាចិត្តទៅអត់ឃើញផលិតផលវាពិបាកអញ្ចឹងណាចាបែបដងទាំងអស់គ្នាសំខាន់ចំហៀនដំបូងអ្នកទាំងអស់គ្នាត្រូវឲ្យស្បែកអ្នកទាំងអស់គ្នាភ្លឺពីខាងក្នុងភ្លឺពីខាងក្នុងសពីខាងក្នុងមានសំណើមពីខាងក្នុងលាប skin care ល្អថែពីខាងក្រៅទៀតស្អាតខ្លាំងហ្មងអូនឯងឃើញស្បែកបងឯងសួរថាស្បែកបងសមែនគេអត់ហៅសហើយប៉ុណ្ណឹងបើមានអ្នកសខ្លាំងជាងនឹងទៀតមានអ្នកសខ្លាំងជាងនឹងទៀតបងបើនិយាយពីស្បែកគឺបងគ្រាន់តែភ្លឺពីខាងក្នុងទេចាគេហៅថាស្បែកចាំងណាចាស្បែកចាំងតែសួរថាបងសខ្លាំងហើយបងមិនមែនជាមនុស្សដែលសខ្លាំងទេមានសម្ពុតពាក់ម្សិលមិញស្អាតសម្ពុតពាក់ម្សិលមិញអឺរោបមិញតាកូនរោបតាកូនម្សិលមិញនឹងរោបទេកូនម្ដាយហើយអាវមិញពាក់គ្របពីក្រៅហ្នឹងណាអានឹងជាប្រភេទអឺជាប្រភេទគេពាក់ពីលើប៊ីកានីយើងពាក់ប៊ីកានីហើយយើងគ្របអានឹងពីលើពាក់នៅសម្បត្តិអីចឹងទៅឬក៏គេពាក់អានឹងខ្លីអីចឹងទៅតែមីងសម្រាប់មីងជើងមីងពាក់ខ្លីអត់ស្អាតទេព្រោះជើងមីងធំចាឃើញអីឃើញមីងកំរពាក់ខ្លីចាព្រោះអឺពីធម្មជាតិមកគឺជើងធំហ្មងចាពីកណ្ដាលមកណាអរគ្នាជាទូទៅណាអរគ្នាមើលចម្រៀងមនុស្សតែគាត់ជាមនុស្សស្អីដែលប្រភេទតាកៀកសាយគេហៅថាតាកៀកធំណាគល់ក៏ផ្លូវគាត់នឹងគឺធំដូចគ្នាចាតែបើសិនថាតាកៀកធំចាតាកៀកធំអត់មែនតាកៀកធំឯងគូធំហើយក៏ផ្លូវនឹងឡើងស្វាត់ក៏ផ្លូវនឹងឡើងទូចអាហ្នឹងគឺគេដាក់ស៊ីលីកូនចូលឯងគូនឹងអត់មែនគូធម្មជាតិទេបងគឺធម្មជាតិមកផ្សេងអាកែនឹងគឺផ្សេងវាអត់ដូចគ្នាទេដូចខ្ញុំអញ្ចឹងខ្ញុំគឺជើងខ្ញុំពីធម្មជាតិមកអត់ស្អាតទេចាព្រោះជើងខ្ញុំធំវាមិនមែនជាអ្នកដែលគាត់ជើងទូទូជើងចកឹះជើងសលូនអីចឹងណាចាកូនស្រឡាញ់រូបនឹងរូបនឹងមីងពណ៌ស្អាតអូរូបនឹងគេសុំទិញច្រើនក្នុងឆាតអាកូនតែមីងអត់លក់គេសុំទិញច្រើនណាស់ក្នុងឆាតលោកបងសំផោះញ៉ាំបាយនៅបងញ៉ាំបាយនៅបងសំឡាញ់ណាអញស្ដាប់ខ្ញុំបានល្អច្បាស់ល្អអត់ឬក៏ឆ្ងាយពេកអត់សូវលឺក៏ប៉ុន្តែខ្ញុំអត់ចង់ដាក់ឆ្ងាយទេចង់ដាក់ចិត្តចាចង់ដាក់ចិត្តប៉ុន្តែបើដាក់ចិត្តអត់ឃើញផលិតផលវាលំបាកវាលំបាកចឹងឥឡូវយើងដាក់ឆ្ងាយមកសន្ទុះចាមួយម៉ោងសិនចាំមួយម៉ោងក្រោយយើងដាក់ចិត្តវិញយើងដាក់ថាគេជឿជាក់ទៅលើស្បែកគេចាអត់ចង់ឲ្យអ្នកនរអស់គ្នាមើលអត់ច្បាស់ហើយចង់ឲ្យមើលច្បាស់ហើយខ្ញុំ live នឹង live កាមេរ៉ាស៊ីនណាខ្ញុំនឹងហើយជើងធំកូនធំស្លៀកខ្លីអត់ស្អាតទេជើងដូចតម្រៃចាត្រូវឲ្យបើបាយត្រូវដឹងថានោះវាជាធម្មជាតិរបស់មនុស្សមកអញ្ចឹងហ្មងជាធម្មជាតិហ្មងបើជាធម្មជាតិ100ទាំង100 10000ទាំង10000មកលៀនទាំងមកលៀនតាអ្នកដែលគាត់កើតមកពីធម្មជាតិមកតាកៀកធំណាគឺកុលកផ្លូវគាត់នឹងធំមកដូចគ្នាចាតែបើសិនជាអ្នកអរគ្នាឃើញថាគូធំហើយអាកុលផ្លូវទូចាហ្នឹងធ្វើទេមិនធម្មជាតិទេអឺមិន slow ចឹងកូនឯង slow អត់ slow ហ្នឹងត្រូវតែឆែកជាមួយនឹង wifi ជាបន្តអត់បានទេយើងកូនឯងទៅពេល boot អីចឹងដល់ពេល slow ចឹងចាប់បាត់ហើយយើងចោលលុយបាត់ហើយឆែកមួយ wifi ឆាតទៅពឹកថាថ្ងៃហ្នឹង wifi slow
មើលអឺមើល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  slow អឺនៅក្រោមគឺកផាក្រោមឯងកូនអត់មានតែនៅក្រោមដល់ដាក់លើទេអឺអ្នកនរគ្នាឃើញខ្ញុំ slow ខ្លាំងឯងមីងពេស្បែកចាំចាំតែកូនមីងពេមីងពេញ៉ាំ collagen បានផលហើយចាំទៅផ្ទះមីងវាស់ស្បែកមួយមីងអូយសាហាវណាសាហាវណាមកបានតាក៏មិនដែរមកបានតាអូយអត់បានទេញ៉ាំ collagen ណាប្រាប់សតាំងពីសិលកាជាហឹមសពីពីក្បាលដល់ចុងជើងហ្មងចាគេថាចាស់ទៅមិនសូវទ្រោមទេបងឆ្អឹងងំវាថាយើងឆ្អឹងធំមែនតាបងឆ្អឹងធំណាបងមីបងឆ្អឹងក្រុមធំណាសួរថាឃើញមានរៀងធំតឹងគេថាសាច់ច្រើនអីគ្មានសូវសាច់ទេឆ្អឹងចាឆ្អឹងក្រុមធំតែឆ្ងល់ឆ្អឹងធំតែកដៃទូកកដៃទូកញ៉េហ្មងដូចក្មេង10ឆ្នាំអញ្ចឹងកដៃរួចហើយអូនចាអូនហើយនៅបងសំឡាញ់នៅអុយកូនហើយមិនចឹងខ្ញុំឆាតទៅគាត់អឺចាំឲ្យកូនហ្នឹងអមតែរបស់យើងសូមបកស្លូនលេងប្រាប់មកជិះជិះទៅកូនឯងតែហ្មងណាពេលមានការអញ្ចឹងកុំឆាតប្រាប់ថាជួយឆែកឲ្យយើងបន្តិចមកព្រោះយើងឡាយអត់ការអ្នកទាំងអស់គ្នាអើយអ៊ីនធឺណិតខ្ញុំ slow ដល់ហើយនេះចាំតិចខ្ញុំកំពុងឆែកទៅខាង Wi-Fi សិនមកចាំមិនបានសូនសុក slow ចឹងតែកន្លែងធ្វើការមកផឹកអត់ slow ហ្នឹងមែនអត់ slow មីងមីងដៃសមីងដៃសជាងមុខមីងកន្លែងថាមីងឬក៏កន្លែងមីងដៃសជាងមុខអ่ะអូយអ៊ីនធឺណិត slow ឡាយទៅមិនហើយស្លែងកូនកូនហើយយកទូរស័ព្ទមកមីកូនគូហូកូនអត់នេះទេកូនអត់មើលទូរស័ព្ទទេហើយមកមីប្រាប់កូនមិនមកមីប្រាប់កូនថាកូនត្រូវធ្វើជាក្មេងមានរបៀបពេលដែលកូនយករបស់មកមីកូនត្រូវសុំក៏អត់មានយកអត់ប្រាប់ចឹងឯណាមកមីប្រាប់បើសិនមិនញ៉ាឥឡូវមកតារាទៀតហេតុនេះបងអត់បាន top fan អលីនចាចែបងសម្លាញ់យក top fan គ្រប់ពេកអងកំពុងរៀបចំមានកដោថែមជូន top fan ចាទូរស័ព្ទម៉ូតូអីចឹងទៅបាញ់ត្រៀមតែខ្ញុំថាចែកគឺចែកហ៎ខ្ញុំពងសំបុកផ្ទះថ្មីខ្ញុំចាស្រួលពេល live ទៅដាក់រង្វាន់ខាងក្រោយឲ្យបងប្អូនមើលស្រួលមកឡងអស់គ្នាមើលខ្ញុំឈប់ slow នៅដាក់ឡើងវិញក្នុងហេបបង
ៅពេល slow ចឹង slow អត់មែនឡើយនេះខ្ញុំស្អាតហើយចាអរគុណក្មួយអរគុណឥឡូវកំពុងកវេតនីរឿង wifi slow នេះហាយបងចាមក hello មកឡើយ hello hello ឥឡូវកំពុងវេតនីរឿង wifi slow នេះអត់មិនតៃអើយវេតនីដល់ហើយណាអ្នកនរនេះមកខ្ញុំ slow អត់ទេបងខ្ញុំមើលខ្លួនឯងតាក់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 ដូចនេះជាប់ចឹងណាចាដូចនេះជាប់ចឹងហើយដល់ពេលចឹងបាក់វីយូអស់លីងចាដោយសារ slow ធ្លាក់វីយូអស់លីង slow ម្លេះតែប៉ុណ្្នេះបងសៀលុះស្អីលយម្លេះម៉ាមីឲ្យកូនគូហូផាក់ color តាអត់ slow ទេមីអត់ slow ទេអ្ហ៎អឡាងធ្វើអីគេអឺអាមអាអាប្រណាប់គូរូបវីអត់តណាអស់ហើយបបកម្លៅទៅខ្ញុំអត់ទេសឡាក់សហូកូនកូនចង់បានអីអនុតអូនទៅសែសអសភៅវាទៅសែអសមិនបានយកមកឲ្យវាគូរូបលេងអញ្ចឹងស្អាតណាស់មីងនៅក្រៅសាច់ឡើងម៉ត់ស្មើគ្នាល្អម៉េអូមែបងអុយឃើញបងនៅខាងនៅពេលណាទៅឃើញនៅពេលណាឃើញហៅផងឃើញហៅផងក៏មានអត់ទេមែអារម្មណ៍ខ្ញុំឯងកាន់សោទៅសោទៅនេះតាំងញ៉ាំខលឡាជែនមកអ่ะតាំងញ៉ាំខលឡាជែននេះមកមានអារម្មណ៍ខ្ញុំឯងសោទៅសោទៅនេះមកលោករងឃើញខ្ញុំសោហ៎ញ៉ាំអារម្មណ៍ថាខ្ញុំសោជាងមុនញ៉ាំអារម្មណ៍ថាខ្ញុំសោជាងមុនលេមុខលក់មិនបងសម្លាញ់លេមុខខ្ញុំមកឈុត75ដុល្លារមិនឡប់ចាមួយឈុត75មាន4មុខមានសាប៊ូលាងមានសារ៉ូមានលេយកលេថ្ងៃជាប្រភេទលេដែលសក់គ្មានសារជាតិកាស់គ្មានសារជាតិបកគ្មានសារជាតិសេរ៉ុយចាអញ្ចឹងអ្នកតមុនអ្នកសរសៃខ្ចីអីប្រើបានទាំងអស់បងឲ្យគ្រប់ប្រភេទស្បែកមុខមិនថាមុនកម្រិតណាជាប់កម្រិតណាចាអាចរុយកម្រិតណាអាឡិចស៊ីកម្រិតណាស្ដៅបាយកសៃកំហងកម្រិតណាមុខខ្មៅមុខស្ងួតបងសម្លាញ់ណាចាអាចប្រើជាមួយនឹងឈុតមុខខ្ញុំបានទាំងអស់បងងើយលាបយកទី1អត់ពេញចិត្តលាប3ថ្ងៃអត់ពេញចិត្តលាបមួយអាទិត្យអត់ពេញចិត្តបងលាបអស់ទាំងខ្លងក៏ដោយបងថាលាបឈុតមុខខ្ញុំដូចជាអត់លាបលុយបងមករៀបពូជី4អត់ដាច់បាត់ទេសងលុយបងវិញគ្រប់ចំនួនបងសម្លាញ់ណាខ្ញុំលក់ដូរមានទំនួលខុសត្រូវបងខ្ញុំឡាយរាល់ថ្ងៃហើយបើសិនជាខ្ញុំលក់ដូរក៏ហក់បោកប្រាស់បងចូលមកខមមិនមកបងចូលមកខមមិនមកខ្ញុំជាអ្នកលក់លេធម្មតាខ្ញុំមិនមែនអុកញ៉ាខ្ញុំមិនមែនអត់មានអីទេមិនមែនឲ្យតែភៀវចូលមកនិយាយការប៉ັດប៉ឹងភៀវអីអត់ទេណាបងណាចាអញ្ចឹងសម្រាប់បងចាបងពេលដែលប្រើជាមួយនឹងផលិតផលខ្ញុំល្អថាល្អមិនល្អថាមិនល្អបងលក់ដអត់មានទំនួលខុសត្រូវបងចូលមកខមមិនចាចូលមកខមមិនដើម្បីកុំឲ្យភៀវផ្សេងឬក៏អ្នកផ្សេងគាត់មកចាញ់បោកខ្ញុំដូចបងទៀតត្រូវឯងបងសម្លាញ់ចានគេហៅថាយើងជួយគ្នាទៅវិញទៅមកចាយើងជួយគ្នាទៅវិញទៅមកដូចខ្ញុំអញ្ចឹងខ្ញុំតែតែចែករំលែកនៅអ្វីដែលខ្ញុំធ្វើនៅកន្លែងណាល្អចាហើយបើខ្ញុំធ្វើទៅមិនល្អគឺខ្ញុំអត់ចែករំលែកទេខ្ញុំអត់ចង់ឲ្យអ្នកនរគ្នាខុសដូចខ្ញុំខុសតាមខ្ញុំចាអញ្ចឹងបើសិនជាខ្ញុំជាមនុស្សដែលរោស៊ីក៏ហក់បោកប្រាស់រោស៊ីអត់មាន
អត់មានទំនួលខុសត្រូវបងប្អូនអាចចូលមកខមមិននៅក្នុងការ live បានណាបងសម្លាញ់ណាចាអាចចូលមកខមមិននៅក្នុងការ live បានអញ្ចឹងសម្រាប់ឈុតមុខខ្ញុំមកបងសម្លាញ់ណាបងចាល់ជាមួយនឹងផលិតផលបងផៅរបស់គេឆ្អែតឆ្អន់ដល់ហើយតែនៅតែស្បែកមុខអត់ស្អាតបងមកសាកជាមួយនឹងឈុតមុខខ្ញុំជាជំរើសចុងក្រោយណាបងដឹងណាចាមកសាកជាមួយនឹងឈុតមុខខ្ញុំជាជំរើសចុងក្រោយយកឲ្យកបនេះដាក់ចិត្តដៃមើលមកសាកឈុតមុខខ្ញុំជាជំរើសចុងក្រោយបងសម្លាញ់ចាអញ្ចឹងសម្រាប់បងខ្លះគាត់លើមកឈុតចិត្ត5អត់តន់ចង់សាកអីម៉ែគាត់ថាថ្លៃមែនចាអ្នកខ្លះគាត់គិតថាថ្លៃគាត់ហ៊ានសាកអីបងអើយសម្រាប់សម្រាប់គេហៅថាសម្រាប់ថាសុខភាពបើសុខភាពវិញគឺខ្ញុំធានាជូនបង 100% គុណភាពខ្ញុំធានាជូនបង 100% តម្លៃក៏ខ្ញុំធានាជូនបង 100% ដូចគ្នាដល់បងសម្លាញ់ណាចាពេលព្រោះគុណភាពបងប្រើឲ្យបងពេញចិត្តប្រើឲ្យបងទទួលបានស្បែកមុខថ្មីមកវិញសួរថាថ្លៃទេបងខ្ញុំគិតថាគុណភាពហើយនឹងតម្លៃគឺបងពេញចិត្តចាបងហៅថាពេញចិត្តនៅក្នុងការប្រើសុខចិត្តនៅក្នុងការប្រើដល់បងសម្លាញ់ណាសុខចិត្តនៅក្នុងការប្រើបងសម្លាញ់អញ្ចឹងមួយឈុត$75បងប្រើបាន3ខែប្រើបាន3ខែណាបងណាខ្លងវាគឺជ្រៅជ្រៅដល់បាក់របស់បងសម្លាញ់ណាចាហើយសម្រាប់ឈុតមុខខ្ញុំខ្ញុំអត់ត្រូវការលក់ទាំងឈុតបានលក់អីបងសម្លាញ់បើសិនជាបងកំពុងតែចាប់អារម្មណ៍ចាបងកំពុងតែចាប់អារម្មណ៍ជាមួយនឹងសាប៊ូបងយកតែសាប៊ូសិនបានសាប៊ូខ្ញុំមកដុំ$5បងទិញ3ដុំ12ខ្ញុំហ្វ្រីដឹកជាប្រភេទសាប៊ូអកានិកសរ៉ូមវីតាមីនស៊ីមសែធ្វើឲ្យស្បែកបងគឺក្លោមានសំណើមម៉ត់ភ្លឺពីខាងក្នុងបងដុសសាប៊ូខ្ញុំមិនតែកំភៃឲ្យថាស្ងួតអត់ខ្លួនអត់ស្ងួតទេបងសម្លាញ់ចាជាពិសេសគឺផ្ដោតសំខាន់ទៅលើមុនហ្មងគឺជាល្អជាលឿនជាងអាចរុយជាមួយនឹងជွំពេលព្រោះសម្រាប់សាប៊ូខ្ញុំគឺយើងធ្វើពីតែខ្មុំសុទ្ធជាមួយនឹងល្មៀតណាបងសម្លាញ់ណាចាអញ្ចឹងសម្រាប់សាប៊ូខ្ញុំបងងើយសាក់តែសាប៊ូសិនណាចាសាក់តែសាប៊ូសិនបងនឹងដឹងថាផលិតផលខ្ញុំមានគុណភាពឬក៏មិនណាបងសម្លាញ់ណាចាហើយបើសម្រាប់មនុស្សប្រុសអ្នកដែលគាត់អត់ចូលចិត្តលាបចាលេអីអញ្ញាញ៉ៃអញ្ញាញ៉ៃបងតែងតែសាប៊ូខ្ញុំយកទៅដោះចាបងតែងតែសាប៊ូខ្ញុំយកទៅដោះស្បែកមុខបងសម្អាតស្បែកមុខបងឲ្យស្អាតនៅពេលមុនចូលគេងក្រោយពីគេងស្បែកមុខបងគឺស្អាតយកតាមមិនអស់ណាបងសម្លាញ់ណាចាហើយសម្រាប់សរោមខ្ញុំគឺយើងផ្ដោត focus សំខាន់ទៅលើស្បែកជ្រួញផ្ដោត focus សំខាន់ទៅលើស្បែកជ្រួញអញ្ចឹងសម្រាប់សរោមខ្ញុំបងចង់បន្តឹងស្បែកមុខចាដោយអាយុតិចតិចអត់តន់ជ្រួញខ្លាំងទេប៉ុន្តែចង់ឲ្យស្បែកមុខតឹងហាក់ណែនក៏អាចសាក់ប្រើជាមួយនឹងសរោមខ្ញុំបានហើយសម្រាប់សរោមខ្ញុំជាប្រភេទផលិតផលសុទ្ធទាំងអស់អញ្ចឹងបងអាចយកទៅមិចជាមួយនឹងលេយកដែលបងកំពុងតែមានឬក៏បងយកទៅប្រើបន្ថែមចាដើម្បីបន្ថែមនៅស្បែកមុខតឹងហាប់ណែនជាងមុនបងអាចសាក់តែសរោមខ្ញុំសឹងក៏បានដែរមកតិច25អីយ៉ាយតាមណាអូវីភូអីនេះភូនៅក្នុងបន្ទប់កូនតលេងមួយអូនវីភូចឹងមិនដែរអូសមរបស់អត់ទេកូនតលេងមួយអូនវីភូតកូនតលេងមួយអូនវីភូតកូនតលេងមួយអូនវីភូតចង់ខ្ញុំចង់បិទ live ហើយថ្ងៃនេះកាំងខ្ញុំចង់បិទ live ហើយចាំ live ម្ដងទៀតកុំឲ្យវាកាំងមានអារម្មណ៍ថាវាកាំង view វាទៅមុខហើយបើកូនសក់វិញដោះអើយដោះសាហាវកូនសក់កូនសក់ដោះសាហាវគេរកកូនសក់ដោះម្បានឯងខ្ញុំដោះពេកនឹងចង់ធុញមួយកូនសក់ខ្ញុំ
sọ nhóm đọc bê nhóm nhỏ là trang thông của sọ nhóm này. Ủa bông ôn đang hay con sọ tại viện đọc bênh các ba chọn bê á. Ất liếp ấy tê vậy vì tha mắc bênh các ba mà. Ai bởi dân liếp cho mùi nó cầm muốn nó chạp. Vì chạp lăng thế nhá. Dân thở ta là vô là hướng cọ sọ này. Dân thở ta là vô là hướng cọ sọ này. Tớ có rồi còn anh bật còn anh chưa bật mày làm tớ off nè chăm tinh nhưng like mà đón tiền á chà like mà đón tiền kèm comment ok mà dùng còn này còn anh